នេតិប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនៅក្នុងនេតិប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមនាថ្ងៃនេះយើងខ្ញុំសូមលើកយកភាគទី35នៃនេតិអាននៅសៀវភៅឯកសារប្រវត្តិសាស្ត្រស្ដីពីអង្គការជីណូណានិពន្ធដោយអ្នកស្រីកឹមធីអុយហើយយាយទៀងមកជម្រាបជូនលោកអ្នកបានជ្រាបនៅក្នុងភាគនេះលោកអ្នកនឹងបន្តស្ដាប់ចំពោះទី16រៀបរាប់អំពីដំណាក់កាលដែលអង្គការត្រូវបញ្ចេញក្រុមឃាតករទី5ហេតុម៉េចក្រុមខ្មែរក្រហមនិរដីមិនកាន់អាវុធជាកំភ្លើងដំណាក់កាលដែលត្រូវសម្លាប់គណៈកម្មការកងនិងឆ្លប់ជាអតីតចៅដំណាក់កាលដែលត្រូវសម្លាប់យោធាខ្មែរក្រហមដែលស្រឡាញ់សម្ដេចឪដំណាក់កាលដែលត្រូវសម្លាប់ខ្មែរដោយអាវុធធម្មជាតិនិងដំណាក់កាលដែលត្រូវសម្លាប់យុវជនចល័តចតតានេះនាងខាត់មេតាសូមអានជូនលោកអ្នកបានស្ដាប់ដូចតទៅចុះនៅឯអង្គការសហប្រជាជាតិវិញមានអ្វីផ្លែកអ្នកតំណាងយួននៅអង្គការសហប្រជាជាតិឆ្លើយប្រាប់សកលលោកថាទ័ពរបស់ខ្លួនធ្វើការបានល្អណាស់ក្នុងនាមទីរបស់ខ្លួនជាអ្នកទទួលប៉ុន្តែនៅចំពោះមុខសត្រូវដ៏ចេចេះស្វិតស្វាញទ័ពរបស់វៀតណាមគ្មានមធ្យោបាយណាក្រៅពីជន់ឈ្លីកម្លាំងឈ្លានពាននិងកំទេចមូលដ្ឋានទ័ពរបស់សត្រូវឡើយក្នុងរយៈពេល44ខែគឺចាប់តាំងពីថ្ងៃទី17ខែ4 1975រហូតមកទល់នឹងដំណាច់ឆ្នាំ1978អង្គការអនាមិកចាត់ការសម្លាប់ប្រជាជនខ្មែរនៅលើទឹកដីខ្មែរជាដំណាក់ដំណាក់និងយ៉ាងស្អាតជាទីបំផុតនៅខែកក្កដាឆ្នាំ1979បូដោយប្រមូលខ្នោះពីគ្រប់ទិសទីនៅក្នុងស្រុកខ្មែរមកកាន់ខេត្តបាត់ដំបងគឺជាខ្នោះដែលអង្គការដឹកចូលមកតាំងពីដើមឆ្នាំ1978សម្រាប់ធ្វើទារុណកម្មលើប្រជាជនខ្មែរខ្នោះទាំងនោះមានចំនួន5ឡានកាមញ៉ុងដែលត្រូវពួកប៊ូដុយតាំងតម្កល់ទុកបង្ហាញសាធារណជនព្រមជាមួយការឃោសនាថាបើសិនជាយួនចូលមកជួយខ្មែរមិនទាន់ទេរាជខ្មែរមុខតែស្លាប់ក្នុងខ្នោះទាំងនេះជាមិនខានម្យ៉ាងទៀតអង្គការមានគម្រោងការសម្លាប់ខ្មែរដោយដាក់ថ្នាំបំពុលក្នុងទឹកសម្លនំបញ្ចុកតែគម្រោងការនេះត្រូវបានផ្អាកសិនដោយវាយកការបានថាលោកស៊ឿនសានបំរុងបង្កើតសមាគមមួយឈ្មោះសមាគមខ្មែរនៅបរទេសដោយមានការឧបត្ថម្ភពីរាជរដ្ឋាភិបាលថៃនិងអង់គ្លេសហើយបន្ទាប់មកទៀតបំរុងបង្កើតរណសេរជាតិរំដោះប្រជាពលរដ្ឋខ្មែររចរបខដូច្នេះអង្គការក៏ផ្លាស់ប្ដូរផែនការភ្លាមនៅឯស្រុកស្រែឯណោះបកខ្មែរក្រហមនិរដីជាអតីតខ្មែរវៀតមិញក្រុមទី2ក្រោកឡើងប្រងព្រឹត្តដោយប្រើយីហោខ្មែរក្រហមដដែលវាប្រកាសតែងតាំងក្រុមរបស់វាជាតំណាងអង្គការដដែលតែរពៀលក្ខពុតដ៏ស្លូតបូតរបស់វាត្រូវដូរទៅជាកាចសាហាវតាមកំណើតវិញវាចាប់ផ្ដើមចាប់ចងរាសទាំងក្មេងទាំងចាស់
យកទៅសម្លាប់ចោលទាំងក្រុមទាំងក្រុមដោយប្រើតែដាវនិងខ្វែលជាអាវុធការសម្លាប់មនុស្សរបស់ក្រុមចោលនេះគឺកាត់កទម្លាក់ក្បាលលើស្មានៅពេលនោះគ្រប់គ្នារន្ធត់ចិត្តស្លុតស្មារតីជាក្រៃលែងដោយសារអំពើសាហាវយង់ក្នុងរបស់ពួកក្រុមខ្មែរក្រហមនិរដីនេះប្រុសដែលនៅសាលពីស្លាប់ក៏ផ្សងព្រេងរត់ចូលព្រៃដងខ្លួនទទេគ្មានអ្វីទៅតាមខ្លួនសោះឡើយចំណែកឯស្រីវិញអង្គុយរងចាំពេលស្លាប់ទាំងភ័យរន្ធត់ញាប់ញ័រចុះនៅពេលនោះអតីតសមាជិកបកប្រជាជនបដិវត្តខ្មែរដែលជាអតីតខ្មែរវៀតមិញក្រុមទី1ដែលមានតាប៉ែតតាកៅមិត្តលីមិត្តលីមិត្តរឿងហើយដែលសត្វតៃជាប្រធានសហករជាកណៈតំបន់និងជាតំណាងរាស្ត្រតើអង្គការដាក់ទិសទៅណាអស់ហើយស្ងាត់ឈឹងបាត់អស់ដូចគេសន្មត ដំណាក់កាលដែលអង្គការត្រូវសម្លាប់ប្រជាជនខ្មែរដោយអាវុធធម្មជាតិម្ដងទៀតក្នុងខែមករា1979បកខ្មែរក្រហមនិរដីកាន់អំណាចបានទាំងស្រុងវាបង្ខំខ្មែរឲ្យច្រូតកាប់បោកបែនបញ្ជាន់ទាំងយប់ទាំងថ្ងៃប្រមូលស្រូវច្រកបាវរួចដឹកនាំទៅកាន់ទីអកំបាំងអស់រលីងរួចហើយវាដុតចំបាំងចោលភ្លាមៗលុះវាដឹកស្រូវនិងដុតចំបាំងរួចរាល់ស្រេចបាច់ហើយតើវាចាប់គៀប្រជាជនថ្មីជាច្រើនសែននាក់ឲ្យដើរតាមវាប្រជាជនទាំងនោះត្រូវវាគៀមកពីតំបន់សហករណ៍នានាដូចជាសហករណ៍ព្រៃតូចកំពង់ព្រះរាំងកេសីអូស្រឡៅអូដំបងអាចសេះលក់ជ្រាវភ្នំធបដីលាក់វាគៀទៅសំណាក់នៅភូមិចែហួយចំនួន12យប់ភ្នំជើងទិញ15ថ្ងៃបឹងជីមក10ថ្ងៃភូមិឆ្លៀវ10ថ្ងៃត្រឡប់មកភូមិចែហួយ6ថ្ងៃភូមិចាំល្អៀ9ថ្ងៃក្បាលសាយ3ថ្ងៃរួចហើយវាគៀត្រឡប់ថយក្រោយវិញដើរទាំងយប់ទាំងថ្ងៃកាត់តាមភូមិចាំល្អៀនិងចែហួយដែលវាគៀមកសំណាក់នៅភូមិស្រែអូអស់ចំនួន7ថ្ងៃសូមបញ្ជាក់ថាភូមិទាំងអស់នោះនៅខាងលិចផ្លូវជាតិលេខ5នៅថ្ងៃទី5ខែ4 1979ពេលថ្ងៃត្រង់វាគៀប្រជាជនមកដល់ផ្លូវជាតិលេខ5សំដៅទៅភូមិកកោះភូមិអូតាមៀវរួចវាគៀបន្តទៅកាន់ឃុំទូលព្រំឃុំជ្រៃនិងមាត់ព្រៃរនាមដែលស្ថិតនៅចម្ងាយជាច្រើនគីឡូម៉ែត្រខាងកើតផ្លូវជាតិលេខ5វាគៀទៅគៀមកតាមបណ្ដោយព្រៃរនាមអស់រយៈពេលជាង10ថ្ងៃទៀតរួចហើយស្រាប់តែវាគៀត្រឡប់មកកាន់ផ្លូវជាតិលេខ5វិញត្រង់ម្ដុំវត្តស្វាយបន្ទាប់មកទៀតវាគៀទៅកាន់ភូមិព្រៃក្លូតភូមិឫស្សីក្រាំងដែលស្ថិតនៅចម្ងាយជាច្រើនគីឡូម៉ែត្រខាងលិចផ្លូវជាតិលេខ5ទៅវិញ
លទ្ធផលគឺនៅពេលនោះមនុស្សចាស់ជរាអ្នកមានជំងឺធ្ងន់និងកូនក្មេងអាយុក្រោម3ឆ្នាំត្រូវស្លាប់ជាបន្តបន្ទាប់គ្នាសូមបងប្អូនខ្មែរមេត្តាពិចារណាមើលថាតើក្នុងរយៈពេលជាង3ខែដែលពួកវាគៀប្រជាជនម្ដងឲ្យទៅមុខម្ដងឲ្យថយក្រោយនោះតើអ្នករងគ្រោះបានអ្វីបរិភោគតើបានភ្លើងឯណាមកដុតកម្ដៅខ្លួនដើម្បីទប់ទល់នឹងធាតុអាកាសរងាញ័រញាក់នៅពេលយប់អោទេវតាអើយហេតុអ្វីក៏យើងវេទនាម្ល៉េះកំណត់យើងខ្ញុំសូមស្លេះនៅនាទីអានឯកសារប្រវត្តិសាស្ត្រដែនដីកម្ពុជាក្រោមតែត្រឹមនេះសិនសូមលោកអ្នករងចាំស្ដាប់ភាគទី36នៅថ្ងៃស្អែកសូមអរព្រះគុណនិងសូមអរគុណ